តោះជំរាបសួរទាំងពីរបាទជំរាបសួរបងបាទម្សិលមិញឃើញថាច័ន្ទសម្អាតទទួលបានជ័យជំនះហើយប៉ែនកឫជស័យតាមពិតធ្វើបានល្អឃើញថាធ្វើបានល្អច្រើនក៏ប៉ុន្តែរៀងអស់មិនតិចនៅពេលដែលចង់ទឹកមានន័យថាពេលដែលទឹក2មកដល់ទឹក3ដូចរៀងចុះខ្សោយខ្សោយកម្លាំងអឺចង់សួររិទ្ធិស័យថាមិនដែរសម្រាប់ការប្រកួតម្សិលមិញហើយអាចនិយាយបាននេះពីរឿងថាមិនបានដល់ថ្នាក់អស់ខ្លួនឯងហ្នឹងវាយគីខ្លាំងពេកឬក៏មិនដែរនិយាយរួមទៅយើងបញ្ហាកម្លាំងយើងមានអារម្មណ៍ថាយើងកម្លាំងយើងមិនអត់ពេញដោយសារតែយើងអត់ទម្លាប់ខ្លាំងប្រវាយលើយើងនៅនោះយើងខ្លាំងនៅខ្លួនឯងខ្លាំងបានមុនបានមួយថ្ងៃទៅពេលមកនេះយើងអត់ហើយពេលផឹកយើងមកលាអញ្ចឹងវាដូចជាធៀបយើងអត់ស្ើបានហូបអីបានពេញលេងអញ្ចឹងវាធ្វើឲ្យយើងសោះកម្លាំងធ្វើកន្លោច្រើននេះរីស្អីកន្លោ4កន្លោនេះធៀបគូសំណាតាយើងមានពេលវែងក្នុងការធ្វើដែរសម្រាប់ម្សិលមិញនិយាយពីដៃគូបន្តិចមើលយ៉ាងមិនដែរតាក់ទិចក្នុងការវាយរបស់គេមិនដែរហើយយើងចេញស្និតឲ្យខ្លះដែរអាចជួយជួយប្រិយមិត្តទិសនិកជនតិចតាមពិតទៅដៃគូរបស់ខ្ញុំគាត់មិនល្មមយើងអាចវាយបានគាត់មិនជាល្អណាស់ណាមិនល្មមតែថាតែយើងខ្សោយកម្លាំងហើយម្សិលមិញនេះយើងព្យាយាមវាយទៅលើទីមុខគាត់ច្រើនឃើញគាត់ស្រុតទឹកមួយយើងព្យាយាមតាមវាយពុយពីតាមវាយនឹងមកយើងក៏យល់លាក់កម្លាំងស្រុតតែម្ដងអូខេអឺចោះរិទ្ធិស័យបន្តពីនេះទៅទៀតថាតើយើងនឹងធ្វើខ្លួនបែបណាត្រៀមខ្លួនបែបណាទៀតដែរបន្ទាប់ពីការប្រកួតនេះហើយត្រឡប់ទៅដល់មាតុប្រទេសយើងវិញអឺសម្រាប់ការប្រកួតនេះយើងទទួលបានបទពិសោធន៍ថ្មីមួយបាទនេះយើងមើលឃើញពីចំណុចខ្វះខាតរបស់យើងហើយយើងត្រូវពង្រឹងអីផ្សេងៗតាមទៀតនៅអ្វីដែលយើងខ្វះខាតអូខេអកូរីស័យតោះបែរមកខាងច័ន្ទមហាវិញគេថាវាយដៃគូឲ្យសន្លប់ទឹកទី2ណាបាទចុងទឹក2តោះយើងនិយាយពីការប្រកួតនឹងតិចមកបាទសម្រាប់ការប្រកួតខ្ញុំមកមានវិញយកប្រសាអីប្រហែលនេះដៃគូរបស់ខ្ញុំគាត់រៀងនៅខ្ចីបាទមិនមានកម្លាំងរបស់គាត់អាតំនឹងរបស់គាត់ឬត្រូវនៅស្ទើបាទស្ទើយ៉ាងខ្ញុំអឺញ៉ាំដឹងខ្សោរបស់គាត់ដល់ពេលគាត់បីហើយនឹងការតបគាត់គឺគាត់តបយល់លើបាទតបកព្រោះគាត់ស្គាល់ផ្ដួលផ្លាកជើងចាស់កម្ពុជារត់ដែរបាទអឺគាត់នោះរដ្ឋាភិបាលចឹងឃើញគាត់ដល់តតកអញ្ចឹងខ្ញុំដឹងអញ្ចឹងខ្ញុំអាចធ្លាក់ដែរបានតែបើធ្លាក់ដែរអាចចូលកអាចនឹងស្លាប់បាទតែនេះខ្ញុំបាយរសាតម្រងរបស់ខ្ញុំបានអរបាទអូខេអឺចោះការផ្ដួលឲ្យដៃគូរបស់បងការប្រកួតការវិយុបមិញហ្នឹងណាអឺប្រើស្នៀតអីខ្លះដែរហើយយើងចេញក្បាច់អីគេខ្លះដែរចេញអស់ឬនៅឬយ៉ាងណាដែរយើងបើក្បាច់ចេញដូចជា 60% បងចេញតែអត់ទាន់អស់ទេបងបាទយើងនៅកែងនៅលេខកែងយុបមិញតោះបានលេខកែងផងសន្លប់បាត់ហើយការនិយាយថាយើងគិតថាតែទឹកទីនោះជាយាមប្រាក់ជាយាមប្រាក់ក្រាប់ដែរបានច្រើនបាទហើយទឹកបណ្ដាទឹក2មិនទេទឹក3យើងចាប់ដើមចេញអាវុធបាទអូខេអរគុណអឺសម្អាតក៏ដូចជារិស័យថាមានអីជាការអរគុណទៅដល់ពុកម៉ែបងប្អូនដែល
គាំទ្រស្រឡាញ់រាប់អានមកកាន់ចាន់សម្អាតក៏ដូចជាបញ្ចាទិស័យបាទមកសូមចាន់សម្អាតមុននេះបាទចុងក្រោយបាទសូមអរគុណដល់បងប្អូនបងប្អូនដែលតែគាំទ្របាទខ្ញុំបាទមកបាទអរគុណខ្មែរបាទឥឡូវដល់ដូចថ្មីបងប្អូនបាទសូមបងប្អូនជួយគាំទ្រផងបាទហើយសូមជូនពរបងប្អូនខ្មែរបងប្អូនអស់មានសុខភាពល្អគ្រប់គ្រប់គ្នាបងប្អូនបាទបាទតោះរីស័យបាទសម្រាប់ខ្ញុំសូមអរគុណពុកម៉ែបងប្អូនសម្រាប់ការគាំទ្រដូចជាការលើកទឹកចិត្តសម្រាប់ការប្រកួតនៅប្រទេសឡាវនេះហើយក៏សូមទោសសម្រាប់ការប្រកួតនេះដែលខ្ញុំធ្វើឲ្យបានល្អហើយខ្ញុំប្រាជ្ញាថានឹងកិតខំប្រឹងប្រែងធ្វើឲ្យបានល្អរាល់ការប្រកួតក្រោយៗ I create to inspire. Idol. I confident.